អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីខ្លាយជាអ្នកមានបានទុរេនមួយផ្លែមានតម្លៃចិត្ត ទុរេនគឺជាផ្លែឈើមួយប្រភេទដែលត្រូវបានគេចាត់ទុកថាជាស្ដេចផ្លែឈើព្រោះតែក្លិនរសជាតិនិងតម្លៃដ៏ថ្លៃរបស់វាផ្លែឈើប្រភេទនេះពេញនិយមខ្លាំងណាស់សម្រាប់ប្រជាជននៅក្នុងតំបន់អាស៊ីតែសម្រាប់ផ្នែកអឺរ៉ុបវិញភាគច្រើនគឺពិបាកទ្រាំនឹងក្លិនរបស់វាណាស់យ៉ាងណាមិញអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺផ្លែទុរេនមួយនៃប្រទេសថៃ បានដាក់លក់ក្នុងតម្លៃ1,50,000បានដែលប្រមាណ75,000ដុល្លារដោយចាត់ទុកថាជាទុរេនដែលថ្លៃជាងគេបំផុតលើពិភពលោកជារៀងរាល់ឆ្នាំនៅឯប្រទេសថៃតែងមានការដាក់ដេញថ្លៃទុរេនពូជផ្លែល្អបំផុតដោយកាលពីឆ្នាំមុនការដេញថ្លៃធ្វើឡើងគឺទទួលបានតម្លៃខ្ពស់បំផុតត្រឹមតែ 80,000បានប្រមាណជាង 20,000ដុល្លារប៉ុណ្ណោះដោយឡែកឆ្នាំនេះការដាក់ដេញថ្លៃកើនឡើងរហូតដល់ 1,500,000បាតដែលជាតម្លៃមួយថ្លៃខ្លាំងមែនទែនបើគិតជាប្រាក់ដុល្លារប្រមាណ 75,000ដុល្លារពេលនេះពូជទុរេនល្អដែលមានតម្លៃថ្លៃបំផុតលើលោកត្រូវបានកាត់ប្រគល់ជូនឲ្យម្ចាស់ដែលដេញថ្លៃបានហើយគឺជាបុរស 3 រូបដែលមានឈ្មោះថា លោកថាវិសាក់សុធិនលោកភូមិសុធញ្ញានិងលោកសូរ៉ាលីស៊ីអិនថនសុងនៅក្នុងចំការប៉ាតយឡុងមូហេតដែលទុរេននេះទទួលបានតម្លៃនៃការដេញថ្លៃថ្លៃបំផុតនោះព្រោះលោកសឹមនឹងហាន់ចៃថៃនិងអ្នកស្រីម៉ាលីវ៉ាន់ដែលជាម្ចាស់ចំការទុរេននេះបានប្រកាសថាលុយដែលទទួលបានពីការដាក់ដេញថ្លៃ ពូជទុរេនដ៏ល្អមួយនេះនឹងយកទៅទិញឧបករណ៍ប្រើប្រាស់និងជួយផ្គត់ផ្គង់ដល់មន្ទីរព្យាបាលក្នុងតំបន់ដែលស្ថិតនៅឯខេត្តនុនបុរីប្រទេសថៃចាមិនធម្មតានោះទេទុរេនពូជដ៏ល្អនេះដាក់ដេញថ្លៃតម្លៃរហូតទៅដល់ជាង 50,000ដុល្លារឯណោះដែលតម្លៃនេះគឺជាទុរេនដែលមានតម្លៃថ្លៃបំផុតលើពិភពលោកហើយហើយមូលហេតុដែលទុរេននេះទទួលបានតម្លៃថ្លៃ គឺដោយសារតែម្ចាស់ចំការប្រកាសថានឹងយកថវិកាដែលដេញថ្លៃនោះយកទៅទិញឧបករណ៍ប្រើប្រាស់និងផ្គត់ផ្គង់ដល់មន្ទីរព្យាបាលក្នុងតំបន់នៅខេត្តនុនបុរីបែបនេះហើយបានជាធ្វើឲ្យតម្លៃទុរេនថ្លៃបែបនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកិតដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា